ក្រុមនឹងចៀបសួរប្រិមមទូទស្សនីយជនជាទីក្រុមជីទីមេត្រីស្វាកុមមកកាន់គណៈកម្មាធិការិច្ចសម្ភារសេដ្ឋកិច្ចរបស់ BTV ដែលតែងតែជួបអស់លោកអ្នក ជាដឹករត់ថ្ងៃច័ន្ទដល់ថ្ងៃសុខហើយបដជួនលោកអ្នកនៅប្រធានបតីសំខាន់សំខាន់ជួយទៅនឹងការធ្វើអាជីវកម្មការយុទ្ធសាស្ត្រទីផ្សារឬក៏កិច្ចការងារមួយចំនួនទៀតទាំងស្ថាប័នរដ្ឋនិងឯកជនដែលមានវាគ្មិនមានបុគ្គលិកនឹងចំណេះចំណាញមកជួយជួនទៅនឹងចំណេះដឹងនិងកំណើទាំងអស់នេះជួយទៅដល់លោកអ្នកនៅក្នុងថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងការរក្សាលំនឹងអាជីវកម្មនៅក្នុងអំឡុងពេល Covid-19 យើងបានដឹងហើយថាផលប៉ះពាល់នៃជំងឺ Covid-19 គឺបង្កឲ្យមានបញ្ហាជាច្រើនទៅលើវិស័យសេដ្ឋកិច្ចសង្គមជាពិសេសគឺសម្រាប់បងប្អូនដែលជាសហគ្រិននៅក៏មានបញ្ហាប្រឈមដែរសម្រាប់ដំណើរការអាជីវកម្មប៉ុន្តែយ៉ាងនេះក្តីក៏យើងបានឃើញអាជីវកម្មមួយចំនួននៅតែបន្តដំណើរការរបស់ខ្លួនចង់នឹងថាតើដើម្បីរក្សាលំនឹងអាជីវកម្មរបស់ខ្លួននៅក្នុងអំឡុងពេល Covid-19 បានអនុវត្តយុទ្ធសាស្ត្របែបណាខ្លះជាកលលឹះនិងជាចំណេះដឹងជួនតដោតសហគ្រិនរុតិទៀតនោះវាគ្មានកិត្តិយសរបស់នាងខ្ញុំក្នុងថ្ងៃនេះគឺលោកតឹមសុវណ្ណរាដែលជាប្រធានផ្នែកគ្រប់គ្រងធនធានមនុស្សឬក៏ប្រធានផ្នែកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុន SNTK Trading Co Ltd យ៉ាងណានោះចង់ជួបលោកវាគ្មានតែម្ដងថាតើមានចំណេះដឹងនិងមានយុទ្ធសាស្ត្របែបណាខ្លះសូមជម្រាបសួរនឹងស្វាគមន៍ចា៎ជម្រាបសួរលោកសុវណ្ណរាអរគុណសម្រាប់ការចូលរួមជាមួយនឹង BTV ដូចបាយនាងខ្ញុំបានលើកឡើងពីខាងដើមអញ្ ខាងនេះពាក់ព័ន្ធជាមួយនឹងការដឹកសារដំណើរអាជីវកម្មក្នុងដំណងពេល Covid-19 ប៉ុន្តែមុននឹងឈានចូលទៅដល់ចំណុចសំខាន់សំខាន់ទាំងនោះសូមឲ្យលោកសវណ្ណរារៀបរាប់អំពីប្រវត្តិនៃសង្ខេបរបស់ក្រុមហ៊ុនបេសកកម្មរួមនឹងផលិតផលនិងប្រដាករបស់ក្រុមហ៊ុនផ្ទាល់ចា៎បាទជំសួរហើយជំសួរទៅដល់ទស្សនិកជនទាំងអស់ខាងនេះមានកិត្តិយសណាស់ដែលបានចូលរួមក្នុងកម្មវិធី របស់ហ្នឹងទូទៅ BTV បើហើយថ្ងៃនេះដែរខ្ញុំសនារាជានាយកគ្រប់គ្រងទូទៅនៅក្នុងក្រុមហ៊ុន SNTK Trading Co LTD ហើយពួកយើងជាក្រុមហ៊ុនដល់ចំណាស់មួយបើសិនជារອບថយក្រោយប្រហែលជា10ឆ្នាំនៅក្នុងឆ្នាំនេះស្ដាយពាក្យថ្មីដែលយើងបានប្រើដែលយើងបានផ្លាស់ប្ដូរក្រុមហ៊ុនពីការ ជាបាច់បច្ចុះនេះរវាងក្រុមហ៊ុន2របស់ក្រុមហ៊ុន Nutrilite និងក្រុមហ៊ុន Valin អញ្ចឹងទៅទើបយើងបានកាត់ចូលថ្មីតែពួកយើងទាំងពីរនាក់ទាំងផលិតផល Valin និង Nutrilite នោះគឺជាផលិតផលដែលបានដំណើរការនៅលើទីផ្សារអរហរយៈកាល10ឆ្នាំជាងមកហើយបើមិនជា Valin វិញគឺផលិតផលដែលចំណាស់មែនតើហើយបច្ចុប្បន្ននៅក្នុងក្រុមហ៊ុនយើងមានផលិតផលជាច្រើនដល់ទៅ16មុខផ្សេងគ្នាចា16មុខភាគច្រើនយើងប្រភេទផលិតផលនោះវាជាប្រភេទតែមួយក្នុងវិស័យតែមួយឬក៏បំរើទៅលើវិស័យនំរៃការផ្សេងផ្សេងគ្នារបស់អតិថិជនពួកយើងមាន Pocket ទៅលើ Food ហើយនឹង Narn Food ទៀតភាគច្រើន មួយចាអាចរៀបរាប់នៅក្នុងក្នុងនោះទាំងអស់ដូចជាផលិតផលកូនខ្មែងមានវ៉ាលីនមានម្សៅតៅកូសម្រាប់អ្នកមានតៃពូណូត្រីម៉ាំហើយមានជាប្រភេទទឹកសុទ្ធដែលនាំចូលពីខាងក្រៅប្រភេទទឹកសុទ្ធម៉ុំឡងហើយមានសម្ល័យអនាម័យ Win Yong ដែលនាំចូលពីប្រទេសតៃវ៉ាន់ហើយមានផលិតផលជាច្រើនទៀតដូចជា Crestcat ដូចជា Coco ហើយនឹង score rainbow យេតើយើងសិតដល់ range របស់ baby and mum តោះអូបាទថាក៏ទៅលើកុមារនិងម្តាយចាចាមូលហេតុអីបានជាក ਾਨੂੰ ខាងក្រុមហ៊ុនបានផ្តោតសំខាន់ទៅលើប្រដាកសម្រាប់គ្រប់តរូវនិងផ្តល់ដំណេកសម្រាប់កូនក្ដាយនិងទារកពិចារណាកាលពីឆ្នាំ2012ពួកយើង start ពី platform ហ្នឹងទៅដល់កូសម្រាប់កូនក្មេងហើយយើងឃើញថាបញ្ហាសុខភាពរបស់ទារកនៅក្នុងប្រទេសកម្ពុជាក៏យើងធ្វើការលើកដំកើនហើយយើងយកចិត្តទុកដាក់ចំពោះសុខភាពរបស់ស្ត្រីដែលមានប្រតិពូដោយសារកំណើតនៃការឆ្លាប់ដោយការបាត់បង់ទារកនៅក្នុងផ្ទៃឬក៏ មានបញ្ហាក្នុងការបាត់បង់ទិរូបដែលគាត់ប្រសូតមកនោះវាច្រើនមែនតើដូច្នេះហើយខ្ញុំជឿជាក់ថាដោយសារកត្តាជីវភាពដោយសារកត្តាអាហារូបត្ថម្ភផ្សេងផ្សេងអញ្ចឹងទៅធ្វើឲ្យបញ្ហា អស ுக ភាពរបស់ប្រជាជនមានមានកម្រិតដូច្នេះយើងគិតថាមុនពេលដែលយើងធ្វើអាជីវកម្មយើងគួរតែជ្រើសរើសនៅផលិតផលដែលល្អសម្រាប់ចេកាឲ្យប្រជាជនរបស់យើងបានប្រើប្រាស់ឲ្យបានដឹងដើម្បីឈានទៅដល់សុខភាពសីល័យដូចបច្ចុប្បន្ននេះយើងឃើញថាដំណើរការលហលមកដល់ពេលនេះឃើញថាពួកគាត់ស្គាល់នៅលើផលិតផលរបស់អ្នកម្បាដៃហ្នឹងហើយជាផលិតផលដែលលោកដាច់ជិគេនៅលើទិដ្ឋភាពផងដែរបានន័យថាយើងមិនគិតតែផលចំណេញទេប៉ុន្តែយើងគិតអំពីប្រយោជន៍ជូនទៅដល់សង្គមដែរចាឥឡូវនេះយើងត្រឡប់មកកាន់បច្ចុប្បន្នភាពនៅក្នុងប្រទេស តោះយើងបានដឹងហើយអំពីផលប៉ះពាល់នៅជំងឺ Covid-19 ហើយអ្នកខ្ញុំជឿជាក់ថាក៏វាបាត់មកក៏ផលប៉ះពាល់ខ្លះដែរទៅលើអាជីវកម្មរបស់ក្រុមហ៊ុន SNTK Trading ថាតើអអ្វីខ្លះដែលជាបញ្ហាដែលក្រុមហ៊ុនកម្ពុជាជួបប្រទះនៅអំឡុងពេលបច្ចុប្បន្ននេះអឺសម្រាប់បច្ចុប្បន្នយើងឃើញថា Covid-19 ជាជំងឺរាតត្បាតសកលមួយដែលមិនមែនតែប្រទេសយើងទេគឺទូទាំងពិភពលោកហើយជាកតាពិសេសដែលប្រទេសយើងវាជួបក្នុងអំឡុងពេលដ៏ខ្លីប៉ុន្តែជា មានារំ tham មានមនោតនភាពចំពោះរដ្ឋាភិបាលហើយពួកគាត់អបជ័យយ៉ាងខ្លះណែនហើយជាពិសេសក្រសួងសុខាភិបាលតែម្ដងដែលគាត់មានចំណាត់ការគ្រប់បែបយ៉ាងដើម្បីធ្វើឲ្យ Covid 19នេះវាវាកាត់បន្ថយបានយ៉ាងលឿនម្ល៉េះដែរក្នុងម្លងកាលនោះហើយបើយើងកន្លេចថយក្រោយនៅក្នុងម្លងខែ4ដែលមានបញ្ហានេះខ្លាំងហើយប៉ពាល់ដែរពេលនោះដោយសារដោយសារវាមាន ប្រភេទវេតផមមួយចំនួនដែលជា nan food ដោយសារបើវាជា food អីទេដោយសារពួកគាត់ត្រូវការទៅទូទានជារាល់ថ្ងៃជាពិសេសមិនសូវត្អូគោប៉ុន្តែប្រភេទ nan food គឺយើងជួបបញ្ហាមែនតើដោយសារពួកគាត់កាត់បន្ថយការធ្វើដំណើរចេញមកខាងក្រៅពួកគាត់នៅនៅផ្ទះរៀបអញ្ចឹងទៅការលក់របស់យើងគឺវាធ្លាក់ចុះចា៎ការលក់ធ្លាក់ចុះកាន់នោះវាប៉ះពាល់ទៅដល់ចរន្តនៃចំណាយចំណូលខ្លះទេហើយបောက်កលឹកវាថាកាន់នោះមានកាត់បន្ថយយីຫຼາຍអត់ទេដោយស្ថាប័នផ្សេងផ្សេងដែរគាត់យ៉ាងណាចេះស្ដែងទៅយើងប្រជុំឡើង4 5សាតែតើដល់ការ ទុកមួយដល់ពេលអញ្ចឹងវិធិលក្ខចំមែនប៉ុន្តែយើងក៏បង្កើតការលក់តាមរយៈអនឡាញតាមរយៈផេកតាមរយៈអេបផ្សេងៗរបស់ហាងរបស់ពួកយើងជាក្រុមហ៊ុនចែកចាយអញ្ចឹងយើងមានបណ្ដាហាងប្រហែលជា2ទៅ300ហាងដែលគាត់ចែកចាយប្រភេទរបស់យើងដូច្នេះយើងធ្វើការសហការមួយគាត់តាមរយៈការផ្ដាល់នៅ mechanic <laughs> ថ្មីតទៅនឹងការឡាយវីដេអូក្នុងការលក់ផលិតផលឲ្យធ្វើ delivery ធ្វើបន្ថែម give free give a ជាដើមអញ្ចឹងតើអញ្ចឹងអាតទៅនឹងផលិតផល non food របស់យើងដូចជាទៀសកូនខ្មែងដូចជាដបទឹកដោះគោ fanlin អីផ្សេងៗអស់នឹងឯងដែលវាជាបញ្ហាប៉ុន្តែយើងនៅយើងនៅឆក់យកឱកាសហ្នឹងដើម្បីធ្វើឲ្យទីផ្សាររបស់យើងមានកម្រើកមកវិញទោះបីវាមិនបាន100%ក៏បានពី50មក70ឲ្យក្នុងហ្នឹងយើងអត់មានបានកាត់បន្ថយបុគ្គលិកទេតាមរយៈការប្រជុំជាឆ្នោតដងយើងគិតថាពួកគាត់ពិតជាត្រូវការតម្រូវការប្រចាំថ្ងៃហិញពួកយើងក work from home បន្តែយើងផ្លាប់បដោគ្នាអញ្ចឹងប្រវត្តិយើងភេទធម្មតាមិនមាន anphate live មិនមានអីទាំងអស់អញ្ចឹងពួកគាត់សប្បាយចិត្តបន្តនីរន្តរភាពរហូតមកដល់បច្ចុប្បន្នហើយគាត់អ្នកខ្លះគាត់ក៏មានអារម្មណ៍ថាវាជាការទទួលខុសធើមួយរបស់ក្រុមហ៊ុនដែរតែពួកយើងបានផ្ដោតការពួកគាត់ធ្វើការក្នុងអំឡុងពេលដែរប្រទេសកម្ពុជាតែមានបានហៅថាក៏មានបញ្ហា ក្រុមរដ្ឋបាលសង្គមតាប់តបើយយើងពីបុគ្គលិកយើងសូមរក្សាមួយចំណាយសិនយើងនិយាយមកកាន់យុតិសាស្ត្រទីផ្សាររបស់ក្រុមហ៊ុនដែលលោកបានលើកឡើងមុននេះបន្តិចនឹងខ្ញុំចាប់អារម្មណ៍រឿងដែលផ្លាស់ប្ដូរនៃការលក់ប្រភេទយុតិសាស្ត្រទីផ្សារដែលយើងស័កសមនឹងប្រតិបត្តិគឺការរក្សាលំនឹងអាជីវកម្មឯប៉ុន្តែ អាជីវកម្មមួយដែរលុត្រតែមានការចេញលក់ចេញចូលលុយចេញលុយចូលចាបើមិនជាអត់មានចំណូលទេគឺអត់បានថាអាជីវកម្មយើងមានបញ្ហាអញ្ចឹងត្រឡប់មកយុទ្ធសាស្ត្រចង់ឲ្យលោកសវណ្ណរាលំអិតបន្ថែម1 2 3ថាតើនៅពេលដែលប្រជុំជាច្រាស់លើច្រាសសារនោះតើក្រុមហ៊ុនបានដាក់ចេញនូវយុទ្ធសាស្ត្របែបណាដើម្បីឲ្យអាជីវកម្មរបស់ខ្លួននឹងបន្តបាននៅក្នុងកម្រិតមួយដែលទទួលយកបានបាទ បន្តបន្ទាប់វិញមានការសម្រេចចិត្តទាំងអស់គ្នាពួកពួកយើងបានចែកជា3 team បច្ចុប្បន្ននៅក្នុងការគ្រប់គ្រងគឺផ្នែក operation ដែលគាត់ under មាន account finance admin ទៀតទៅហើយខាង sale គាត់មាន sale គាត់មានបុគ្គលិកពួកយើងមាន sale នៅតាមបណ្ដាខេត្តទៀតមានទាំង24ខេត្តក្រុងហើយនៅខាងផ្នែកទីផ្សារហើយនៅ branding អញ្ចឹងសម្រាប់នៅ platform nanfood របស់យើងនៅពេលដែលមានបញ្ហាកើតឡើងគឺយើងបានកាត់យកនសា3ថ្មីទី1គឺការបន្ថែម Irgendum, free gift ទី2គឺក oh, yeah. ារបន្តតាមការ Live Video ទី4គឺការ free delivery ឲ្យពួកយើងរៀបចំរៀបចំការ Live សូម្បីតែខ្ញុំផ្ទាល់ក៏ខ្ញុំចេញទៅ Live Video ហើយខ្ញុំចេញធ្វើ product review ទៅធ្វើ product review ទៅលើផលិតផលអងហ្វងព្រោះវាខ្ញុំចូលខ្លួនឯងតែម្ដងខ្ញុំចូលខ្លួនឯងមកខ្ញុំធ្វើ product review ខ្លួនឯងឲ្យខ្ញុំជ្រើសបុកកលឹកនៅក្នុងក្រុមហ៊ុនព្រោះយើងមានបុកកលឹករហូតដល់82អ្នកគឺច្បាស់មែនតើហើយអញ្ចឹងយើងគិតថាមានមានអ្នកមាន talent ឯងមិនអត់ទេក្នុងនោះមាន6000អ្នកដែលគាត់យល់ព្រមធ្វើដោយស្ម័គ្រចិត្ត អត់មានបង្ខិតបង្ខំថាអូត្រូវធ្វើនេះឬនោះក៏មានសងសម្បត្តិឲ្យពួកគាត់ឲ្យអត់ទេគឺយើងផ្ដល់ឱកាសពួកគាត់ជួយយើងមកវិញនៅគណៈដែលយើងអត់មានបាន Unpaid lift ទៅគាត់អញ្ចឹងខ្ញុំចេញធ្វើ product review ឲ្យពួកយើងក៏មានថតជា clip ខ្លីៗតាក់ទងទៅនឹងការផ្សព្វផ្សាយអនាម័យសម្អាតដៃហើយចេញជា poster អីផ្សេងៗចឹងទៅហើយការធ្វើ product review វាសំខាន់ពួករសា ពីដើមឡើយយើងឃើញផលិតផលរបស់យើងលក់នៅលើទីផ្សារហើយតែកតនផលិតផលអង្គហ្វាមមានសបុរក៏សក់គុនក្មេងចំណាយពីអីអ្នកខ្លះគាត់កាត់បន្ថយចំណាយអញ្ចឹងគាត់អត់ធ្វើការចំណាយលើរបស់ហ្នឹងពីដើមពេលដែលអស់ពាក្យកាដាយើងទិញថ្មីពីណាសម្រាប់ញុំខុសពីអ្នកដទៃញុំទៅជុច sell stock បានន័យថាយើងត្រូវមានរបស់ដែលនៅក្នុង stock ឧទាហរណ៍របស់ករណីកាត់ឡើយើងកណាចេញក្រៅបានយើងមានរង្វាន់អញ្ចឹងញុំគាត់ថាអ្នកម្ដាយទូទៅក៏ដូចគ្នាដែរព្រោះទីរួមវាសំខាន់ដែរសម្រាប់ពួកគាត់អញ្ចឹងញុំគាត់ and free gift then say you premium item អីចឹងដែរទោះគាត់ចាប់អារម្មណ៍មិនថែមហើយនៅពេលដែលគាត់ឃើញពួកយើងធ្វើគាត់ដឹងថាពួកយើងជា real customer ពួកពួកយើងប្រើផ្ទល់លើប្រផអស់នឹងហើយដែលយើងជ្រើសើសនោះសុទ្ធតែអ្នកដែលគាត់ជាមដាយដែលគាត់បានជ្រើសរើសប្រើផលិតផលរបស់យើងមកហើយអញ្ចឹងគណៈពេលហ្នឹងយើង ដែលទៅយើងដុតដៃដុតជើងដែរក្នុងអង្គឡងខែ4និងខែ5ចាអឺថាតាប្រសិទ្ធភាពនៃការធ្វើយុទ្ធសាស្ត្របែបនេះយើងក៏លើកទៅថាតើនិរន្តរភាពឬក៏ចំណូលសម្រាប់ការលូតរបស់យើងនឹងវាបានកម្រិតណាដែរបើយើងប្រៀបធៀបទៅនឹងការដែលយើងមិនទាន់បានធ្វើយុទ្ធសាស្ត្រមួយនេះវាត្រឡប់មកវិញដែរវាត្រឡប់មកវិញបានច្រើនយើងមានការបញ្ជាទិញពីតាមហាងតំលែងស្អ្វីស្អ្វីនោះគឺឃើញថា អ uh, so so <puppet> ឺបានច្រើនបានប្រហែលជា30%វាមិនអត់វាមិនអត់វាមិនស្ងាត់តែម្ដងចាចាអឺនឹងដោយសារ Nan food របស់យើងមានច្រើនប្រភេទ Nan food របស់យើងមានច្រើនពូ16មុខឲ្យគាត់ណាន food វាចូល9មុខ10មុខឲ្យគាត់ណាន food ចាចាអញ្ចឹងវាប៉ះពាល់មែនតើប៉ុន្តែយើងក៏ច្រឡាត់ច្រឡាត់គ្នាធ្វើហើយយើងបន្ថែមអឺការវិស្សិតទៅខាងក្រៅហ្នឹងក៏យើងធ្វើរត់ថេបគ្នា បានតែយើងទៅ visit ពួកគាត់ visit ហាងហើយយើងធ្វើ promotion នៃបន្តហាមអញ្ចឹងហ៎ហើយក្នុងឡងពេលហ្នឹងយើងក៏យកចិត្តទុកដាក់ចំពោះពួកគាត់ដោយការប្រើម៉ាសដោយការប្រើកោឬកែលអីផ្សេងណានៅពេលដែលគាត់ចូលហើយសម្រាប់កន្លែងធ្វើការគឺយើងឲ្យគាត់ ម្នាក់ម្ដងបើថាបើថ្ងៃច័ន្ទគាត់មកថ្ងៃអង្គារគាត់ក៏មកឆ្លាក់គ្នារដ្ឋធានាចាកន្លងតើនឹងខ្ញុំចាំបានថាដោយជិអំឡុងពេល Covid ឲ្យខាងក្រមហ៊ុនដូចជានៅតែមានការបើកនៅសាខាថ្មីមួយចំនួនទៀតតាតើកំនឹងក្រុមហ៊ុនមានចំណឿទុកចិត្តដែលរៀបរដ្ឋាភិបាលកម្រិតណាដែរតើបនៅតែហ៊ានបើកសាខាថ្មីអំឡុងពេល Covid 19និយាយតែទុកចិត្តតាមស្រងចាយល់តើគឺពេញចិត្តនៅការដឹកនាំរបស់ពួកគាត់ទាំងអស់គ្នាហើយយើងឃើញថាយុទ្ធសាស្ត្រឆ្នេះឆ្នេះរបស់គាត់ពិតជាជោគជ័យមែនតើពួក Covid ហើយក្នុងពេល បើបន្ថែមនៅសាខាមដូកេរីរតនគេរីស្ទឹងត្រែងនៅកម្ចេះដោយសារតម្រូវការរបស់តិជនមានច្រើនដូច្នេះហើយយើងក៏អាចចាត់ធ្វើការបន្ថែមការលក់ទៅទីតាំងនោះហើយក្នុងឡងពេលនឹងយើងក៏បានតន់ចុះទៅដែរគាត់អាចធ្វើការពង្រីកប៉ុន្តែយើងកាត់បន្ថយការធ្វើដំណើរដូច្នេះយើងអាចបានធ្វើដំណើរលោតមកដល់ពាក្យកដាខែ5ទៀតយើងចាប់ដើមធ្វើចុះរបស់ផ្សេងៗដើម្បីបង្កើនទិផ្សារហើយពេលនោះនិយាយវិជាឱកាសដែរដោយសារពួកគាត់បានន័យថា យើងវាចាប់ដៅអស់វ៉ាន់ប្រើប្រាស់ហើយនៅពេលដែលយើងដៅវ៉ាន់ទៅដល់មានអារម្មណ៍ថាពួកគាត់សុបាយចិត្តហើយធ្វើឲ្យទិសតាមរបស់យើងត្រឡប់មកវិញការបញ្ជាក់ទីញនៅតាមហាងទំនិញមួយមួយគឺមានច្រើនចា៎មិញនេះលោកសុវណ្ណរាបានលើកឡើងថាឱកាសចង់ឲ្យលោកសុវណ្ណរាលម្អត់ទៀតថាតើអំឡុងពេលដែលបញ្ហាប្រឈមហើយរួមគ្នាដោះស្រាយជាមួយនឹងបុគ្គលិកសហការគ្នាឃើញថាវាបានផ្ដោតកលានុវត្តភាពឬក៏ឱកាសបែបណាខ្លះកែប្រែប្រែប្រព័ន្ធនៃការធ្វើការរបស់ក្រុមហ៊ុនលោកបានបែបណាខ្លះដែរ និយាយទៅវាកែប្រែបានច្រើនឲ្យធ្វើឲ្យពួកគាត់សាកកាគ្នាបានច្រើនជឿមុនវាធ្វើឲ្យការលក់ប្រតិចម្ងារដកខ្លាយើងវ៉កគាត់នៅអនឡាញជាជាទូទៅនៅពេលអំឡុងខែ4និងខែ5គឺយើងប្រើអនឡាញអនឡាញគឺគឺជាមធ្យោបាយដ៏ល្អមួយសម្រាប់យើងធ្វើកាឲ្យក្នុងពេលវាលានឹងគឺនិយាយទៅគឺគឺគឺ3ចំណុចដែលយើងដែលយើងច្រឹះគឺគឺការធ្វើអនឡាញគឺយើងថែម premium give ហើយនឹងធ្វើ product review ហើយនឹងធ្វើតាម ដែលតូនតនវីដេអូឃ្លីបខ្លីៗខ្លីសារសំខាន់សំខាន់ទៀតតូននឹងខូវីដដែលមាននៅក្នុងបណ្ដាញផេកពលរបស់ពលផលមួយមួយចាថាតើយុទ្ធសាស្ត្រដែលលោកសម្ដេចបានធ្វើនៅក្នុងអំឡុងពេលខូវីដអាចនឹងរក្សាបន្តធ្វើរហូតដកថ្ងៃក្រោយចាប់ខូវីដទៀតឬក៏នឹងមានការផ្លាស់ប្ដូរយុទ្ធសាស្ត្រថ្មីបន្ថែមទៀត តាមពិតយើងមាន marketing plan ហីដោយសារដោយសារធម្មតាមុនពេលដែលយើង start ឆ្នាំ2020ហ្នឹងយើងមាន plan ខ្លះប៉ុន្តែដល់ពេលចាប់ពីខែ4មកហ្នឹងគឺ plan ហ្នឹងត្រូវបានផ្លាស់ប្ដូរចា៎ plan ហ្នឹងគឺបានផ្លាស់ប្ដូរដោយថាបន្ថែមហើយនឹងដកនៅចំណុចមួយចំនួនដូចជាការរៀបចំ launching លើ product ថ្មីថ្មីក៏យើងបានផ្អា ហើយជាផលលម្ាក់មួយតែត້ອງទៅនឹងដំណើរកម្សាន្តរបស់អតិថិជនជីត្រីបនឹងគឺយើងរបានកាត់បន្ថយអញ្ចឹងយើងប៉ះពាល់ប៉ះពាល់ប៉ុន្តែតបស្នងនឹងការប៉ះពាល់ហ្នឹងយើងជំរុញការលក់របស់យើងតាមរយៈអវ័យដែលយើងមានកន្លងមកវាចូលជាឱកាសមួយសម្រាប់យើងបន្តដំណើរតមុខទៀតហើយពួកយើងកត់ថានឹងបន្តផែនបែបហ្នឹងរបស់សុនជាលក្ខណ្ឌវាល្អវាជា កត្តាមួយដែលយើងកាត់បន្ថយចំណាយដែរទីពូគាត់អសិលចុះទៅខាងក្រៅអសិលធ្វើការដែលរៃជាមួយនឹងអតីតជនជាម្ចាស់ហាងផ្តវិធធ្វើឲ្យពូគាត់មានពេលវេលាច្រើនសម្រាប់ធ្វើការងាររដ្ឋបាលមិនយកជារួមចាប់ពីដើមគាត់អសិលមានពេលធ្វើការងាររដ្ឋបាលពូគាត់ផ្ទិតទៅខាងក្រៅរហូតពេលអ៊ីចឹងវិធធ្វើឲ្យអាមិនថាចំណាចំណេះដែលគាត់មានណាវិធអសិលបានប្រា្អះលទ្ធភាពតែនៅពេលបច្ចុប្បន្នវិធធ្វើឲ្យឲ្យដែលគាត់បានដឹងបាន ເຄີຍពីមុនមកបានយកមកប្រាប់អញ្ចឹងខ្ញុំគ <chor Arrow> yeah ិតថាបន្តរហូតដល់ចុងឆ្នាំនៅអវ័យដែលយើងមានហើយយើង add up ខ្លះខ្លះទៀតតកតងទៅនឹង mechanic នៅក្នុងការលក់មួយចំនួនចា៎តែកប៉ុនជាមួយនឹងការលក់វាអាចនិយាយថាការប្រគពច័យប្រកាសជំនាញដែលពីព្រោះថាប្រដាករបស់ក្រុមហ៊ុន SNTK Trading ប្រកាសជំនាញក្រុមហ៊ុនផ្សេងទៀតគាត់មានបរハប្រハគ្នាគាត់ថាគុណភាពបែបណានេះខ្ញុំអាចមិនដឹងឡៃបានទេគ្រាន់តែចောက်នឹងថាតើដើម្បីធ្វើឲ្យ ត <theor laughs> ែត <k open. okay> like, ាមរបស់ខ្លួនឯងមានការប្រកួតប្រជែងល្អនៅក្នុងទីផ្សារតាមានយុទ្ធសាស្ត្របែបណាស់ខ្លះដែរយងគិតពីចំណុចសំខាន់សំខាន់ខ្លាំងណាស់ខ្លះសម្រាប់ពួកយើងទីមួយយើងគិតលើគុណភាពគុណភាពចា៎អឺនិយាយរួមទាំង16 product នៅលើទីផ្សារដែលយើងមានបច្ចុប្បន្នគឺយើង focus លើគុណភាពពួកគុណភាព product នីមួយៗវាខុសៗគ្នាអញ្ចឹងបានន័យថានៅលើទីផ្សារបើ competitor នឹងគឺវាឆ្លាតច្រើនច្រើនខ្លាំងណាស់អញ្ចឹងទីមួយយើង focus លើគុណភាពនឹងតម្លៃហើយសេវាកម្មហើយទំនុកចិត្ត ច <laughs> <bmuffled> <laughs> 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 ឹង4ចំណុចចុងក្រោយហ្នឹងវាជាអ្វីដែរពួកយើងតែនឹងធ្វើតាំងពីឆ្នាំ2012មកដល់ពេលបច្ចុប្បន្នចា៎អញ្ចឹងមកន័យថាបានផលមែនដល់ពេលដែលយើងគិតពីចំណុចទាំង4ហ្នឹងចុងក្រោយពាក់ព័ន្ធជាមួយនឹងការរក្សាលំនឹងអាជីវកម្មដែលលោកសនារាបានរៀបរាប់ពីខាងដើមរហូតដល់ពេលនេះលោកមានអ្វីជាការផ្ញើសារសំខាន់សំខាន់ជូនទៅដល់សហគមន៍ដូចទីទៀតដូចគាត់ម្ចាស់អាជីវកម្មនៅទីទៀតក៏ប៉ុន្តែអាចថាពោតដែរជាមួយបុគ្គលិកនៅក្នុងក្រុមហ៊ុនរបស់ខ្លួនដើម្បីបន្តដំណើរការអាជីវកម្មរបស់ខ្លួនក្នុងពេលខូវី អឺខ្ញុំគិតថាក្នុងអំឡុងកូវីដនេះយើងគួរតែប្រើយន្តការអនឡាញជារឿងសំខាន់អញ្ចឹងអឺសម្រាប់បុគ្គលិកដែលថាក្រុមហ៊ុនដទៃទៀតដែលគាត់មានបុគ្គលិកច្រើនមានសមត្ថភាពពេលពេលនឹងឲ្យឱកាសដែរឲ្យគាត់បញ្ចេញសមត្ថភាពនៃការងាររបស់គាត់ពួក ខ្ញុំផ្ទាល់ពីដើមខ្ញុំមិនដឹងថាពួកគាត់អាចមានលទ្ធភាពធ្វើប្រដាករីវិយូថាពួកគាត់មានភៀកកលាហានបញ្ចូលមុខជាមួយកាមេរ៉ាតែដល់ពេលដែលឱកាសខូវីដហ្នឹងវាធួរឲ្យពួកគាត់មានភៀកកលាហានហើយពួកគាត់បញ្ចេញសមត្ថភាពធ្វើការងារហើយការងារពិសេសការងាររដ្ឋបាលបានល្អជាងមុនមែនតើអញ្ចឹងប្រដាសสนามឯកសារផ្សេងៗបញ្ជីអីគឺមានអារម្មណ៍ថាក៏ប្រើសមត្ថភាពបានប្រាកដវិញវាចេញពីសមត្ថភាពអញ្ចឹងខ្ញុំគិតថាយើងគួរតែបន្តភៀកជោគជ័យហ្នឹងតាមរយៈឲ្យវាដែលយើងកំពុងតែធ្វើឃើញអញ្ចឹងពេលខ្លះ ឱកាសវាចេះតមកហើយដែលវាមានឱកាសក្នុងការជិះដែរអញ្ចឹងឱកាស COVID នេះយើងជិះបាននៅបកគលឹកដែលល្អយើងជិះបានបកគលឹកដែលចេះសមត្ថភាពអញ្ចឹងចង់ឲ្យវាមិនសំទោអាជាអាជីវករដីទីដែលពួកគាត់មានអាជីវកម្មផបផាយគ្នាហ្នឹងតពតនឹងការ trading នាំចូលអីប៉ាវហ្នឹងវាប៉ះពាល់ហើយក្នុងការនាំចូលព្រោះវាមានភាពរអួលតាមរយៈព្រំដែនតាមរយៈឯកសារអីផ្សេងៗអញ្ចឹងណាព្រោះសារពេកខ្លះនៅតាមស្ថាប័នរបស់យើងគាត់មាន รถ택ភီးនេះក្នុងប្រទេសតាក៏មានវកប្រងហុំអីខ្លះអញ្ចឹងវាមានបញ្ហាខ្លះខ្លះតទៅនឹងការនាំចូលប៉ុន្តែ យើងបានព្យាយាមធ្វើកតាមួយចំនួនអស់ហ្នឹងទៅជំរុញការលក់របស់យើងទៅវាធ្វើឲ្យភាពជោគជ័យហ្នឹងត្រឡប់មកបានល្អអញ្ចឹងកូវីដក៏ជាឱកាសមួយដែរដែលយើងអាចបង្ហាញសមត្ថភាពរបស់ខ្លួនឯងបានចាអរគុណលោកសវណ្ណរាសម្រាប់ការបកស្រាយទៅលើគន្លឹះសំខាន់ៗជាពិសេសគឺអ្វីដែលលោកបានលើកឡើងជាចំណុចដែលខាងក្រុមហ៊ុនលោកឲ្យលោកផ្ទាល់បានសហការនឹងអនុវត្តជាមួយនឹងបុគ្គលិករបស់ក្រុមហ៊ុនដែលមានជាង80នាក់ដែលកំពុងតែបម្រើការបើទោះបីជាកូវីដ19បានធ្វើឲ្យប៉ះពាល់ទៅដល់អាជីវកម្មក៏ពិតមែនប៉ុន្តែ បានផ្លាស់ប្ដូរពីការលក់ដេរិចនៅតាមម៉ាតនៅតាមហាងទៅតាមសាខារបស់ខ្លួនបន្ថែមទៅលើចຸດសាស្ត្រនៃការប្រើប្រាស់នៅប្រព័ន្ធវិជ្ជាកវិជ្ជាអនឡាញបន្ថែមទៀតរួមជាមួយនឹងចຸດសាស្ត្រសំខាន់សំខាន់ដែលបានប្រើហើយមានប្រសិទ្ធភាពដែលយើងអាចបន្តរំរន្តរភាពរបស់យើងនៅអំឡុងពេលនេះហើយជាជាឋាននៅពេលដែល Covid-19 បានធូរស្រកស្រានឬក៏បានរំលត់ផុតទៅនោះនឹងធ្វើឲ្យជីវកម្មរបស់លោកកាន់តែមានការអភិវឌ្ឍផ្ដល់ឱកាសការងារកាត់ដេរច្រើនទៅដល់យុវជនកម្ពុជាទស្សនកិច្ចជនជាទីគោរពនឹងស៊ីទីមេត្រីសូមអ កម្មវិធីកិច្ចសំភារសេដ្ឋកិច្ចនៅថ្ងៃនេះក៏បានឈានទៅដល់ទីបញ្ចប់ហើយសមអគុណនៅគណៈនេះនាងខ្ញុំសដាវ័នរួមជាមួយនឹងវាក្មិនករយុសមអគុណនិងសំគ្រប់លី